ែរៀនទេអត់ហងនេះណៃគេមកប៉ាណៃថាឲ្យអត់អីទេហើយចាំឲ្យអញមកអស់រហូតចឹងអូស្អាតដាក់ស្អីទេអញត្រង់ក្នុងស្អាញ់ផងមុនណៃថាញ៉ាំស្អាញ់ហើយធ្វើស្អាញ់ថាញ៉ាំណាអូនគេញ៉ាំដៃមើលមែនទេអូនញ៉ាំគេមុនតែឡុងអត់អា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 ញ៉ាំហើយញ៉ាំហើយហើយហើយអាមុខវិញបាយជឿអូស្អីចឹងគាត់យក